ាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហើយថ្ងៃនេះសូមលើកនៅអត្ថបទព័ត៌មានមួយបាទតកតងនឹងបាទទៅកែពេជ្រអ្នកនាងត្រីដានាបាទប្រិយមិត្តស្គាល់ហើយគឺជាថៅកែដែលមានលុយច្រើនហើយចិត្តល្អជួយដល់ជនក្រីក្រចាស់ជរានៅតាមដងផ្លូវហើយនឹងដូចជាការផ្ដល់ការងារបាទឲ្យអំស្រីបាទបងប្រុសបងស្រីដែលមានជីវភាពខ្វះខាតហ្នឹងឲ្យមានការងារធ្វើផងដែរឥឡូវនេះអ្នកនាងត្រីដានាហ្នឹងពីមុនមកគឺជាអ្នកលក់ខោអាវទៅជុះតាមរោងចក្រទេឥឡូវហ្នឹងក្លាយទៅជាថៅកែហាងលក់ពេជ្រលក់មាសអីចឹងទៅបាទបាត់ជាគួរឲ្យស្ងោចសរសើរមែនតើឥឡូវយើងចូលនៅអត្ថបទទាំងស្រុងតែម្ដងបាទមនុស្សជាច្រើនស្គាល់អ្នកស្រីត្រីដានាតាមរយៈសកម្មភាពមនុស្សធម៌នានាហើយនៅពេលដែលអ្នកស្រីបើក Facebook មកឃើញអ្នកដែលជួបការលំបាកអ្នកស្រីតែងតែជួយតាក់ទងនិងស្វែងរកដើម្បីផ្តល់ប្រាក់ឧបត្ថម្ភក្រន់សម្រាប់ការលំបាកទោះបីរវល់នឹងមុខចំនួនយ៉ាងណាក្តីអ្នកស្រីត្រីដានាតែងតែបង្ហោះជារឿយៗនៅសកម្មភាពនុស្សធម៌ទាំងនេះដើម្បីឲ្យគ្រប់គ្នាបានឃើញនិងមានគំនិតចេះជួយគ្នាទៅវិញទៅមកអ្វីដែលធ្វើឲ្យគ្រប់គ្នាស្រឡាញ់គាំទ្រនិងចូលចិត្តអ្នកស្រីត្រីដានាគឺការចែករំលែកផ្ដល់ដំបូន្មានលើអាជីវកម្មដោយគ្មានការលាក់លៀមហើយផ្ដល់គំនិតល្អៗដល់បាអានជនិតជាក់ស្ដែង Facebook របស់អ្នកស្រីត្រីដានាតែងតែបង្ហោះនៅពេលអប់រំនិងបទពិសោធន៍ដែលអ្នកស្រីបានជួបប្រទះកន្លងមកហើយវាជាការអប់រំចិត្តអ្នកអានឲ្យបានស្ងប់និងពេញចិត្តនៅអ្វីដែលខ្លួនមានផងដែរឃើញអ្នកស្រីត្រីដានាមានទ្រព្យជួយដល់ជនក្រីក្រឬក៏ធ្វើបុណ្យទាននានាគ្រប់បែបបាទគ្រប់គ្នាប្រហែលជាគិតថានារីរូបស្រស់នេះគឺជាកូនចៅអភិជនអ្នកមានចំនួនក្នុងដៃណាម្នាក់ដែលបាទបន្តមរតកមកឲ្យនាងហើយប៉ុន្តែមិនមែនដោយគ្រប់គ្នាគិតឡើយអ្វីដែលមានមកដល់សប្តាហ៍នេះគឺការតស៊ូប្រឹងប្រែងរបស់នាងបាទតាំងពីលក់ខោអាវជជុះ10ឆ្នាំមុនមកម្ល៉េះអ្វីដែលអ្នកលក់ខោអាវជជុះនៅម្ដុំផ្សារសំហាន់នៅតែស្គាល់អ្នកស្រីត្រីដានាហើយមិននឹកស្មានថាជីវិតផ្លាស់ប្ដូរ180ដឺក្រេបែបនេះទេអ្នកស្គាល់ប្រវត្តិពីជីវិតរបស់អ្នកស្រីត្រីដានាបានរៀបរាប់ឲ្យដឹងថាលោកស្រីត្រីដានាជាកូនទី3ក្នុងចំណោមបងប្អូន5នាក់ដែលមានទីកំណើតនៅភូមិសាលិចសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញអ្នកចំនួនឆ្នាំរូបនេះមានឪពុកឈ្មោះថាងួនត្រីនិងអ្នកម្ដាយឈ្មោះថាសៀវជូប៉ុន្តែលោកទាំងពីរបានទទួលមរណភាពទៅហើយដោយជំងឺប្រចាំកាយប្រមាណ10ឆ្នាំមុនក្នុងពេលដែលអ្នកស្រីត្រីដានាកំពុងលក់ខោអាវជជុះម្ដាយឪពុកបានស្លាប់ចោលទាំងមិនទាន់ចូលដល់វ័យចាស់ជរាព្រោះតែនាងមិនអាចរកប្រាក់ព្យាបាលលោកទាំងពីរបានឡើយទោះបីជាមានការឈឺចាប់និងបាត់បង់មនុស្សជាទីស្រឡាញ់ប៉ុន្តែនារីចិត្តសប្បុរសធម៌រូបនេះបានក្រោកឈរឡើងវិញតស៊ូជំនះវាសនាជំរះការមើងងាយដើម្បីខិតខំរកប្រាក់ក្នុងនាមជាក្មេងកំព្រាស្ថិតនៅក្នុងជីវិតក្មេងកំព្រាឪពុកម្ដាយលោកស្រីត្រីដានាបានតស៊ូលក់ខោអាវជជុះមកលក់ក្រោមឆ័ត្រមករោងចក្រដើម្បីសន្សំប្រាក់យកមកដាក់ទុនរកស៊ីបន្តពីមានប្រាក់មួយចំនួនក្នុងដៃហើយលោកស្រីត្រីដានាក៏បានប្រថុយ
បាទយកគ្រឿងសំអាងពីគេយកមកលក់តាមផ្សារភេបរស់រារតៈសម្ដីសម្ដៅប្រកបដោយទឹកដមបានធ្វើឲ្យលោកស្រីត្រីដាណាមានម៉ូយកាន់តែច្រើនហើយក៏ប្រថុយយកគ្រឿងសំអាងពីថៃមកលក់បន្តជានារីម្នាក់មានកោដៅធំលោកស្រីត្រីដាណាបានប្រឹងប្រែងយ៉ាងខ្លាំងរហូតសម្រេចក្តីស្រមៃបើកសម្ពោធក្រុមហ៊ុនមួយជាផ្លូវការកាលពីថ្ងៃទី13ខែឧសភាឆ្នាំ2019ដោយដាក់ឈ្មោះថាក្រុមហ៊ុនថាក្រុមហ៊ុន Dana Tree Cambodia Trading Co Ltd សប្តាហ៍ក្រុមហ៊ុននេះមានអ្នកតំណាងចែកចាយប្រមាណ 70,000 នាក់គ្រប់រាជធានីខេត្តទូទាំងប្រទេសកម្ពុជាបន្ទាប់ពីជោគជ័យលើមុខចំនួនគ្រឿងសំអាងអ្នកស្រីត្រីដានាក៏បានងាកមកបើកហាងលក់គ្រឿងអលង្ការមាសពេជ្រមួយទៀតកាលពីថ្ងៃទី22ខែឧសភាឆ្នាំ2019ដោយដាក់ឈ្មោះថាដាណាសប្តាហ៍ចំនួនថ្មីនេះកំពុងតែជោគជ័យដើរទៅមុខដោយរលូននិងមានអតិថិជនគាំទ្រជាច្រើនបាទដោយហេតុនេះហើយទើបអ្នកស្រីចាប់ផ្ដើមតាំងសង់អគារផ្ទាល់ខ្លួនថ្មីមួយទៀតដើម្បីបើកហាងពេជ្រឲ្យកាន់តែធំមូលហេតុដែលអ្នកស្រីងាកមកបើកហាងពេជ្រក៏ព្រោះតែនឹកឃើញពាក្យគេមើងងាយថាត្រឹមអ្នកលក់ដូរតូចតាចមិនអាចមានវាសនាបាទពាក់មាសពេជ្របាននោះទេពេលអ្នកស្រីជាក្មេងម្នាក់កំពុងតែលក់ដូរតាមផ្សារអ្នកស្រីធ្លាប់ឈរមើលអ្នកស្រីធ្លាប់ឈរមើលទូទាំងមាសពេជ្រគេក៏ត្រូវបានគេដេញថាគ្មានលុយចេញទេនាំទៅផ្លូវទោះគេមើលងាយក្តីក៏អ្នកស្រីមិនខឹងនោះដែរតែបានយកភាពឈឺចាប់ធ្វើជាកម្លាំងចិត្តដោយកាត់ស្រមៃថាថ្ងៃណាមួយនឹងមានហាងពេជ្រមួយខ្លួនឯងមិនមែនត្រឹមតែទិញពាក់នោះទេសប្តាហ៍ថ្ងៃអ្នកស្រីក៏បានសម្រេចក្តីស្រមៃនេះក្រៅពីមុខចំនួនអ្នកស្រីត្រីដាណាក៏មានចិត្តស្រឡាញ់សិល្បៈរាំច្រៀងដោយបានយកបទចម្រៀងលោកកែវវាសនាមក cover ប៉ុន្មានបទធ្វើឲ្យមានសន្ទុះអ្នកគ្រប់គ្រងខ្លាំងឡើងខ្លាំងឡើងក្រៅមកអ្នកស្រីក៏បានចេញបទ original song ដោយខ្លួនឯងនិង cover បទពីដើមរបស់លោកតាសន្តិសមុទ្ររហូតដល់មានអ្នកទស្សនាដល់ទៅរាប់ទេអ្នកប៉ុន្តែម្ចាស់ហាងពេជ្ររូបនេះបានបញ្ជាក់ថាគ្រាន់តែច្រៀងដើម្បីកំសាន្តអារម្មណ៍ចែកជូនសប្បាយប៉ុណ្ណោះទេមិនមែនធ្វើដើម្បីអាជីវកម្មយកលុយពី YouTube នោះទេបាទនេះគឺតាក់ទងនឹងអ្នកស្រីត្រីដាណាបាទអ្នកជនសប្បុរសដែលតែងតែឃើញបង្ហោះនៅលើបណ្ដាញសង្គម Facebook បាទជួយកុមារកំព្រាចាស់ជរាតាមដងផ្លូវបាទក៏សូមអរគុណដល់អ្នកស្រីដែលតែជួយបាទបាទមានកំហុសឆ្គងយ៉ាងណាបាទសូមអភ័យទោសបាទ